យើងខ្លាចអីនឹងថោក ខ្លាចអីនឹងធូរថ្លៃជាមួយប្រពន្ធយើងហ្នឹង។ មនុស្សស្រីគាត់ល្អខ្លាំងណាស់ បាទ ចិត្តទន់ខ្លាំងណាស់ បាទ។ ខ្ញុំឧទាហរណ៍រឿងមួយ ចាំមើលថាបុរសចិត្តទន់ឬនារីចិត្តទន់។ ប្រពន្ធយើងណា ឃើញយើងមានស្រី ខឹងយើងតែមួយឆាវឯង អាចទ្រាំយើងបាន ប៉ុន្តែបើអាសត្វប្រុសវិញ ញយើងនិយាយថាសត្វប្រុសចុះ ខ្ញុំក៏ប្រុសដែរ អូនឯងក៏ប្រុសដែរ និយាយអត់ប្រុសស្ដាប់ អាសត្វប្រុសនេះអត់បានទេ បាទ គួរខ្លាចហ្មង បាទ។ ឃើញប្រពន្ធមានសង្សារ មើលមុនវាយឲ្យបិចក្បាលវិញ អូ មែនអត់? បាទ ហើយទ្រាំអត់បានទេ បាទ ប្រុសទ្រាំអត់បានទេ បាទ មែនអត់? ហើយចុះមិនក៏មិនគិតអារម្មណ៍ខ្លួនឯងនឹងអារម្មណ៍គេផង អាចយើងចេះទៅមានស្រីមានញីអីបាន គេទ្រាំបាន គេអត់ធ្មត់បាន ប៉ិនមិននិយាយចឹងចង់ឲ្យមនុស្សស្រីទៅមានទេ